ទស្សនវិជ្ជាជាទីមេត្រីងាកមកទទួលជ្រាបព័ត៌មានកីឡាជាតិពាក់ព័ន្ធទៅនឹងកីឡាករខេត្តខេមរិនត្រូវបានក្លឹបតែងតាំងជាគ្រូយុវជនបន្ទាប់ពីរូកេបានចូលនិវត្តន៍ក្លឹបសមាគមកីឡាបាល់ទាត់កងយុទ្ធពលខេមរៈភូមិន្ទបានតែងតាំងកីឡាករខេត្តខេមរិនជាគ្រូបង្ហាត់យុវជនអាយុក្រោម15ឆ្នាំបន្ទាប់ពីរូកេបានចូលនិវត្តន៍ពីអាជីពកីឡាករបាល់ទាត់រួចមកខេត្តខេមរិនបានរួមរស់និងជួយក្លឹបអរិយៈពេលប្រមាណជាង13ឆ
សមត្ថភាពនិងបទពិសោធន៍ជាច្រើនឆ្នាំថ្នាក់ដឹកនាំនៃសមាគមកីឡាបាល់ទាត់កងយុទ្ធពលខេមរភូមិន្ទក៏បានផ្តល់ឱកាសនិងសេចក្តីទុកចិត្តដល់ខេត្តខេមរិនធ្វើជាគ្រូបង្ហាត់យុវជនអាយុក្រោម18ឆ្នាំសម្រាប់សមាគមកីឡាបាល់ទាត់កងយុទ្ធពលខេមរភូមិន្ទវិញគួរដឹងផងដែរថាខេត្តខេមរិនផ្តល់អាជីពបាល់ទាត់នៅសមាគមកងយុទ្ធពលខេមរភូមិន្ទឆ្នាំ2019ដោយកាលនោះនៅមានឈ្មោះក្លឹបក្រសួងការពារជាតិនិងធ្លាប់ជាប់ជម្រើសជាតិទាំងកម្រិតយុវជននិងក្រុមធំទៀតផង